រទស្សនិកជនជាទីគោរពស្វាគមន៍ជាថ្មីមកកានកម្មវិធីភ្ញៀវពិសេសប្រចាំសប្តាហ៍នៅសប្តាហ៍នេះយើងមានភ្ញៀវពិសេសមួយរូបគឺអាដាមសុសជាតិដែលអាដាមជាអគ្គនាយកគណៈកម្មការមូលបត្រកម្ពុជាប្រធានបទដែលនឹងពិភាក្សានៅពេលនេះគឺការឈានជើងចូលរបស់ស្ថានហិរញ្ញវត្ថុនៅក្នុងទីផ្សារមូលបត្រចង់ដឹងថាតើការវិវត្តរបស់វិស័យមូលបត្រនៅកម្ពុជាមានលក្ខណៈបែបណាហើយនៅពេលនេះសូមអញ្ជើញទៅតាមដានទស្សនានៅកិច្ចសម្ភាសន៍របស់ខ្ញុំបាទដូចទៅសូមគោរពជំរាបសួរអាដាមអរគុណអាដាមដែលអនុញ្ញាតហើយជំជ្រាបពេលវេលាដ៏មមាញឹកឲ្យ Fresh News ធ្វើបទសម្ភាសន៍អាដាមមុននឹងឈានដល់ប្រធានបទសូមអាដាមជួយបញ្ជាក់បន្តិចមើលថាតើរហូតមកដល់ពេលនេះបច្ចុប្បន្ននេះគណៈកម្មការមូលបត្រកម្ពុជានឹងបានសម្រេចបាននូវសមិទ្ធផលអ្វីខ្លះបាទបាទអរគុណចំពោះសំណួរនេះហើយក៏អរគុណជារួមដែរចំពោះ Fresh News ដែលបានក្លាយជាដៃគូដ៏ល្អសម្រាប់វិស័យមូលបត្រដែលបានធ្វើឲ្យសាធារណជនលោកកាន់តែយល់ច្បាស់ពីវិស័យនេះតាមរយៈកិច្ចសម្ភារក៏ដូចជាតាមរយៈការផ្សព្វផ្សាយមួយចំនួនតាមរយៈគេហទំព័រក៏ដូចជាតាមរយៈប្រព័ន្ធផ្សព្វផ្សាយរបស់ Fresh News ផងដែរចំពោះសំណួរនេះខ្ញុំសូមបញ្ជាក់ជូនទៅសាធារណជនផងដែរថាមកទល់ពេលនេះគឺយើងបានដំណើរការជីច្រើនឆ្នាំកន្លងមកហើយសមិទ្ធផលជីច្រើនក៏បានលេចចេញជារៀងហើយតែខ្ញុំសូមគូបញ្ជាក់នៅសមិទ្ធផលចម្បងធំៗដែលយើងសម្រេចបានមកទល់ក្នុងពេលសប្តាហ៍ថ្ងៃនេះការរៀបចំវិស័យមូលបត្រនេះឡើងគឺធ្វើឡើងដោយមាននូវយុទ្ធសាស្ត្រអភិវឌ្ឍមួយច្បាស់លាស់ដែលយើងឲ្យឈ្មោះថាយុទ្ធសាស្ត្រអភិវឌ្ឍវិស័យរៃវត្ថុ2000ដែលក្នុងពេលនេះយើងបានធ្វើបច្ចុប្បន្នកម្មមកជាយុទ្ធសាស្ត្រអភិវឌ្ឍវិស័យរៃវត្ថុ2016-2025មានថាជាយុទ្ធសាស្ត្រមួយដែលយើងគិតចំណោលទៅមុខរយៈពេល10ឆ្នាំហើយរៀងរាល់5ឆ្នាំយើងតែងតែធ្វើបច្ចុប្បន្នកម្មហើយជាយុទ្ធសាស្ត្រមួយដែលទទួលបានការអនុម័តពីរាជរដ្ឋាភិបាលកម្ពុជាយើងក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនអញ្ចឹងជាវិស័យមួយដែលបានរៀបចំឡើងក្រោមការចង្អុលទឹះហើយនឹងការកំណត់ច្បាស់លាស់ពីរាជរដ្ឋាភិបាលយើងទីប្រមុខរដ្ឋាភិបាលរបស់យើងហើយការចង្អុលទីនេះនឹងស្ថិតនៅក្រោមការដឹកនាំដោយផ្ទាល់របស់នៅក្នុងដំណាក់កាលដំបូងគឺអាដាមកតិរិបណ្ឌិតគិតឈុនដែលលោកគឺជាប្រធាននៃគណៈកម្មការមូលបត្រកម្ពុជាហើយក្នុងពេលបច្ចុប្បន្ននេះគឺអាដាមអគ្គបណ្ឌិតសុភាចារ្យអូនពុននិរតកបច្ចរមត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគឺជាប្រធាននៃគណៈកម្មការមូលបត្រកម្ពុជាដែលបានដឹកនាំមន្ត្រីជំនាញដែលមានរូបខ្ញុំផ្ទាល់ក៏ដូចជាសហការីរបស់ខ្ញុំដើម្បីជំរុញការងារក្នុងការអភិវឌ្ឍវិស័យមូលបត្រយើងនេះផងដែរក្នុងពេលសប្តាហ៍មកទល់ក្នុងពេលសប្តាហ៍នេះយើងបានសម្រេចលទ្ធផលធំធំជាច្រើនទីមួយគឺការដាក់ឲ្យដំណើរការនៅទីផ្សារការរៀបចំនៅបទបញ្ញត្តិគ្រប់ជ្រុងជ្រោយមួយដើម្បីជាឆ្អឹងខ្នងសម្រាប់វិស័យមូលបត្រទឹកមូលរបស់យើងការធ្វើពិពិធកម្មទៅលើផលិតផលផ្សេងៗនៅក្នុងទីផ្សារមូលបត្រទៅយើងការធ្វើពិពិធកម្មនៃទីផ្សារក៏ដូចជាការធ្វើសមរណកម្មស្ថាប័នគណៈកម្មការមូលបត្រកម្ពុជាដែលជានិយ័តករបស់កម្ពុជាទៅក្នុងតំបន់និងទៅលើសកលលោកផងដែរយើងក្នុងពេលសប្តាហ៍ថ្ងៃនេះនៅក្នុងទីផ្សាររបស់យើងមានក្រុមហ៊ុនបោះផ្សាយចំនួន5ហើយក្រុមហ៊ុនទី6ក៏ដូចជាក្រុមហ៊ុនទី7បានកំពុងត្រៀមខ្លួនជាបណ្ដាបណ្ដាដែលអាចនឹងបញ្ចប់ការចុះបញ្ជីប្រហាក់ប្រហែលម្ដុំចុងឆ្នាំនេះឬក៏អាចឈានទៅដល់ដើមឆ្នាំក្រោយខ្លះប៉ុន្តែយើងមានសតិធិញយល់ថាការងារនឹងបញ្ចប់ក្នុងរវាងម្ដុំចុងឆ្នាំនឹងពាក្យច្រើនដែលនាំឲ្យផ្សារមូលបត្រកម្មជីវរបស់យើងនៅទូបាននៅក្រុមហ៊ុនចំជីទី6ហើយនិងទី7បន្តទៀតដែលឡែកក្រៅពីការពង្រីកចំនួនក្រុមហ៊ុនចំជី
យើងក៏ធ្វើពិពិធកម្មប្រភេទផលិតផលអញ្ចឹងក្នុងពេលសប្តាហ៍នេះផ្សារមូលបត្រកម្ពុជាយើងគឺមានប្រភេទតែមួយទេដែលធ្វើការជួញដូរគឺពាក្យហ៊ុនដែលជាប្រភេទមួយនៃមូលបត្រប៉ុន្តែប្រហែលថ្ងៃនេះមានការចាប់ដើមធ្វើនីតិវិធីមួយទៀតដែលអនុញ្ញាតឲ្យក្រុមហ៊ុនធ្វើការបោះផ្សាយមូលបត្របំណុលជាសាធារណៈផងដែរហើយការបោះផ្សាយមូលបត្របំណុលនឹងយកមូលបត្របំណុលរបស់ផ្សាយនេះទៅចុះបញ្ជីលើទីផ្សារដែរអញ្ចឹងប្រហែលជាក្នុងរយៈពេល 2-3 សប្តាហ៍ទៀតយើងនឹងមានប្រភេទថ្មីនៃមូលបត្រដែលនឹងធ្វើការជួញដូរនៅក្នុងទីផ្សាររបស់យើងគឺប្រភេទមូលបត្របំណុលឬក៏សញ្ញាបត្រនេះនេះគឺជាការធ្វើពីពិតកម្មផ្នែកផលិតផលពង្រីកចំនួនក្រុមហ៊ុនចុះបញ្ជីធ្វើពីពិតកម្មនៃផលិតផលដើម្បីទទួលបាននូវការសាទរនិងការស្វាគមន៍ពីអ្នកវិនិយោគជាមួយនេះផងដែរក៏យើងធ្វើពីពិតកម្មទីផ្សារដើម្បីពង្រីកផ្សារមូលបត្រដែលក្នុងពេលសប្តាហ៍យើងមិនមានតែផ្សារសម្រាប់ការជួញដូរពីហ៊ុននេះយើងបានបង្កើតផ្សារមួយទៀតដែលយើងឲ្យឈ្មោះថាផ្សារជួញដូរឧបករណ៍និសន្នដែលជាប្រភេទនៃកិច្ចសន្យាកំណត់ថ្លៃលើហាងឆេងលុយឬក៏ហាងឆេងមាសហាងឆេងប្រាក់ផ្សេងផ្សេងហើយផ្សារនេះបានចាប់ដំណើរការរវាង2ឆ្នាំមកហើយអញ្ចឹងយើងមានប្រភេទផ្សេងផ្សេងនៃផ្សារមូលបត្រយើងមានប្រភេទផ្សេងផ្សេងផលិតផលដែលយើងបានធ្វើរួមជាមួយគ្នានេះផងដែរក៏នៅលើឆាកតំបន់ក៏ឆាកអន្តរជាតិគឺគេចាប់ដំណើរទទួលស្គាល់ថាប្រជាជាតិកម្ពុជាយើងគឺចាប់ដើមមានផ្សារមួយដែលកំពុងតែដំណើរការតាមរយៈការបញ្ជ្រាបខ្លួនទៅក្នុងតំបន់ដែលគណៈកម្មការមូលបត្រកម្ពុជាគឺជាផ្នែកមួយនៃនាយកតកតំបន់ផងដែរក្នុងពេលសប្តាហ៍ហើយយើងក៏បានខ្លាយទៅជាសមាជិកមួយផងដែររបស់ IOSCO IOSCO គឺជាសមាគមនាយកតកកម្រិតអន្តរជាតិហើយដែលកម្ពុជាបានខ្លាយទៅជាសមាជិករួចហើយនៃសមាគមនេះអញ្ចឹងនេះគឺជាសមិទ្ធផលធំៗដែលខ្ញុំអាចជម្រាបជូនសាធារណជនតាមរយៈ Press News ថាយើងបានធ្វើការច្រើនហើយលទ្ធផលក៏បានចេញបណ្ដាបណ្ដាក្នុងការអភិវឌ្ឍវិស័យមូលបត្រដើម្បីជាឯកសាររក្សាទុកខាងគណៈកម្មការមូលបត្រកម្ពុជាបានរៀបចំនៅរបាយការណ៍មួយដែលយើងឲ្យឈ្មោះថាជារបាយការណ៍សមិទ្ធផលរយៈពេល5ឆ្នាំហើយដែលរបាយការណ៍នេះគឺលម្អិតអំពីអ្វីខ្លះដែលយើងបានធ្វើអ្វីខ្លះដែលទីផ្សារបានដំណើរការអ្វីខ្លះដែលជាសមិទ្ធផលធំៗដែលយើងបានសម្រេចបានហើយឆ្លៀតក្នុងការនេះក៏ខ្ញុំសូមការអនុញ្ញាតថាបកគលសិភៅនេះជូនទៅ Fresh News ផងដែរដើម្បីជាការផ្សព្វផ្សាយបន្តជូនទៅដល់សាធារណជនដើម្បីលោកយល់កាន់តែច្បាស់ថាយើងបានធ្វើហើយយើងបានធ្វើច្រើនហើយយើងនឹងបន្តធ្វើទៀតហើយក្នុងទិសដៅទាំងមួយគឺជំរុញនៅការអភិវឌ្ឍទីផ្សារមូលបត្រកម្ពុជាបាទអាយដមងាកមកប្រធានបទតិចតាក់ទងទៅនឹងអាយដមបានលើកឡើងពីក្រុមហ៊ុនខាងហាងថោកបាទមកថ្មីនេះគឺហដ្ឋកសិកម្មហើយព័ត៌មានពីមុនមកគឺបទសម្ព័ន្ធរបស់បាននិយាយក្រុមហ៊ុនដែលកាន់កាប់ភាគហ៊ុនរបស់ធនាគារ ACDNA បាទហាក់មានប្រែប្រួលការប្រែប្រួលដោយសារក្រុមហ៊ុន2នេះប្រកាសទៅបាននិយាយថាវិស័យហិរញ្ញវត្ថុចូលក្នុងវិស័យមូលបត្រតើមានការប្រែប្រួលក៏មានការអភិវឌ្ឍយ៉ាងម៉េចដែរមានការទាក់ទាញយ៉ាងម៉េចដែរពីដោយសារក្រុមហ៊ុនចូលនេះចូលអរគុណណាស់តាប៉ិតសំណួរនេះបើសិនជាយើងពិនិត្យឲ្យច្បាស់ទៅគឺជាការផ្ដោតទៅដៅទៅលើភាពតេទៀងរបស់ទីផ្សារបាទជាការពិតណាស់ផ្សារមួយមានភាពតេទៀងសម្រាប់អ្នកវិនិយោគគឺផ្សារដែលសម្បូរផលិតផលធ្វើការជួញដូរបាទអញ្ចឹងហើយអ្វីដែលគណៈកម្មការមូលបត្រកម្ពុជាកំពុងបានហឹងកំពុងតែធ្វើក្នុងពេលសប្តាហ៍ថ្ងៃគឺពង្រីកចំនួននៃផលិតផលក្នុងទីផ្សារតាមរយៈការជំរុញក្រុមហ៊ុនឲ្យចូលក្នុងទីផ្សារការពង្រីកចំនួននេះគឺជាលក្ខខណ្ឌចាំបាច់មួយសម្រាប់តេទៀងវិនិយោគិនប៉ុន្តែលទ្ធផលល្អមានភាពតេទៀងវាកាន់តែជាកត្តាកំណត់សម្រាប់
ជំរុញឲ្យវិនិយោគិនចាប់អារម្មណ៍លើទីផ្សារហើយជាទូទៅជាការពិតណាស់គ្រប់វិនិយោគិនទាំងអស់តែងសម្លឹងទៅមើលប្រភេទហ៊ុនរបស់ក្រុមហ៊ុនណាដែលមានភាពតាក់ទាញដែលមាននៅចំណុចមួយដែលយើងឲ្យឈ្មោះសន្ទុះនៃការទទួលបានកម្រៃកាន់តែច្រើនសន្ទុះនៃការវិវត្តកាន់តែខ្លាំងណាបាទហើយប្រភេទក្រុមហ៊ុននេះដូចខាងលោកបានលើកឡើងគឺជាប្រភេទដែលក្រុមហ៊ុនរកទូទាក្នុងវិស័យរ៉ានថុកអញ្ចឹងហើយខាឈានជើងចូលរបស់ហដ្ឋាការសកលហើយដែលពេលថ្មីនេះលោកទើបតែប្រកាសចាប់ផ្ដើមលក់ដែលយើងឈ្មោះថាការលក់បានដំណុលឬក៏សញ្ញាបាននេះដែលទទួលបានការអនុញ្ញាតជាគោលការណ៍រួចហើយពីគណៈកម្មការមូលបត្រកម្ពុជាហើយនឹងឈានជើងទៅដល់ការចុះបញ្ជីក្នុងពេលឆាប់ឆាប់ក៏ដូចជាការប្រកាសរបស់ក្រុមហ៊ុនអាសាដែលជាក្រុមហ៊ុនកាន់កាប់ភាគហ៊ុនចំនួន 25% របស់ធនាគារអេស៊ីលីដាក្នុងការធ្វើការបោះផ្សាយលក់ភាគហ៊ុនរបស់ខ្លួនជាសាធារណៈផងដែរនេះគឺជាចំណុចដែលកាន់តែធ្វើឲ្យទីផ្សារមូលបត្រយើងមានភាពទាក់ទាញដោយសារយើងមិនត្រឹមតែពង្រីកចំនួនទេយើងបានដាក់បញ្ចូលទៅក្នុងទីផ្សារនៅប្រភេទផលិតផលដែលមានភាពតាក់ទាញសម្រាប់វិនិយោគិនពួកផលិតផលចេញពីគ្រឹះស្ថានរ៉ាញ់ធុផលិតផលចេញពីក្រុមហ៊ុនផ្នែករ៉ាញ់ធុនេះគឺមានភាពតាក់ទាញណាដោយសារជាប្រភេទក្រុមហ៊ុនមួយដែលបាននៅដែលមានរួចសាច់នៅទំនុកចិត្តពីសាធារណជនហើយជាប្រភេទក្រុមហ៊ុនមួយដែលមានសន្ទុះវិវត្តដល់ល្អប្រសើរមួយទាំងផ្នែកសក្តានុពលជីវកម្មទាំងផ្នែកការកាន់កាប់របាយការណ៍រ៉ាញ់ធុក៏តែងតែបានល្អទាំងផ្នែកអបាលវិសាជីវកម្មក៏បានល្អអញ្ចឹងជាផលិតផលមួយដែលសាធារណជនតែងតែរងចាំអញ្ចឹងហើយកាលណាយើងមានចំនួនបន្ថែមបូកនឹងផលិតផលកាន់តែល្អវាធ្វើឲ្យទីផ្សារយើងកាន់តែមានភាពសកម្មពាក់ព័ន្ធជាមួយនឹងការជួញដូរនៅពេលអនាគតយើងចង់ឲ្យបានក្រុមហ៊ុនបែបនេះច្រើននៅក្នុងទីផ្សារបាទជាការពិតណាស់បើសិនយើងសម្លឹងមើលទីផ្សារក្នុងតំបន់ហើយយើងសម្លឹងមើលទីផ្សារជារួមក្នុងសកលដោយទីផ្សារចំណាស់ដូចជារបស់ទីក្រុង London London Stock Exchange ឬក៏យើងងាកមកត្រឹមតែកម្រិតតំបន់យើងមើលរបស់ទីផ្សាររបស់ប្រទេសម៉ាឡេស៊ីយើងមើលទីផ្សាររបស់ប្រទេសសិង្ហបុរីយើងមើលទីផ្សាររបស់ប្រទេសជប់យើងតែម្ដងគឺទីផ្សាររបស់ប្រទេសថៃភាគច្រើននៃក្រុមហ៊ុនផ្នែករ៉ាញ់ធុចុះបញ្ជីនៅក្នុងទីផ្សារទាំងអស់ហេតុអីព្រោះក្រុមហ៊ុនផ្នែករ៉ាញ់ធុគឺជាក្រុមហ៊ុនដែលត្រូវការចាំបាច់ផុតគឺទំនុកចិត្តការវិវត្តរបស់ក្រុមហ៊ុនផ្នែករ៉ាញ់ធុនេះលឿនឬក៏ឆាប់អាស្រ័យលើទំនុកចិត្តធនាគាររីកចម្រើនអាស្រ័យសំខាន់ជាងគេគឺទំនុកចិត្តអ្នកដាក់ប្រាក់បញ្ញាដូច្នេះការឈានជើងរបស់ក្រុមហ៊ុននេះចូលទៅក្នុងទីផ្សារគឺជាការបង្កើននូវទំនុកចិត្តផលិតផលគាត់ល្អហើយប៉ុន្តែបើគាត់ចូលទៅក្នុងទីផ្សារគាត់កាន់តែបង្កើនទំនុកចិត្តខ្ញុំដាក់ប្រាក់បញ្ញានៅធនាគារមួយខ្ញុំតែងតែមានគំនិតមួយចង់ខ្លាយទៅជាម្ចាស់មួយចំណែកនៃធនាគារដែលខ្ញុំដាក់ប្រាក់បញ្ញាកក់ក្តៅដោយសារខ្ញុំក៏ជាម្ចាស់ហើយខ្ញុំដាក់លុយរបស់ខ្ញុំនៅក្នុងធនាគារណាណាអញ្ចឹងកន្លែងនេះមានភាពតិចតិចហើយស្រីអញ្ចឹងក្រុមហ៊ុនផ្នែករ៉ាញ់ធុនេះស្ទើរតែទាំងអស់តាមបរិការក្នុងតំបន់ក៏ជាស្គាល់លោកគឺតែតែបោះចម្ពៀនចូលទៅក្នុងទីផ្សារមួយបាត់ហើយឆ្លៀតក្នុងឱកាសនេះក៏ខ្ញុំអញ្ជើញដែរដែលយើងកំពុងរត់ថ្ងៃនេះយើងកំពុងធ្វើការជាមួយនឹងនាយកតកខាងផ្នែកធនាគារគឺធនាគារជាតិនៃកម្ពុជាដែលលោកក៏ជួយជំរុញដែរក៏លោកក៏ចង់ឃើញធនាគាររបស់ជំហានចូលទៅក្នុងទីផ្សារមូលបត្របណ្ដាណាដែលបង្កើននៅទំនុកចិត្តរបស់គាត់បង្កើននៅតម្លាភាពរបស់គាត់ហើយនៅបង្កើននៅភាពតេតាញតែធ្វើឲ្យវិនិយោគរបស់គាត់ធ្វើឲ្យធុរកិច្ចរបស់គាត់វាកាន់តែចម្រើនហើយនឹងឈានជើងធ្វើគេហៅថាធ្វើ expansion ឬក៏ធ្វើការពង្រីកអាជីវកម្មមិនតែក្នុងប្រទេសចេញទៅក្នុងតំបន់បន្ថែមទៀតដោយសារទំនុកចិត្តតាមរយៈទីផ្សារមូលបត្រនេះឯងតែដល់មកក្រៅពីក្រុមហ៊ុនឬក៏ព្រឹទ្ធស្ថានពីរហ្នឹងតើមានខាងព្រឹទ្ធស្ថានផ្សេងៗទៀតចាប់អារម្មណ៍
មកទល់ក្នុងពេលសប្តាហ៍នេះយើងបានធ្វើការច្រើនជាមួយនឹងគ្រឹះស្ថានផ្នែករ៉ែធម៌យើងបានពិនិត្យមិនត្រឹមតែក្នុងវិស័យធនាគារទេយើងពិនិត្យជាមួយវិស័យធនារ៉ាប់រងក៏ជាប្រភេទមួយដ៏ល្អសម្រាប់ដាក់បញ្ចូលទៅក្នុងទីផ្សារហើយយើងទទួលបាននៅការផ្ដល់ជាចម្លើយវិជ្ជមានជាច្រើនប៉ុន្តែក្រុមហ៊ុនរ៉ែធម៌មួយមួយលោកតែតែមានគម្រោងរបស់គាត់ក្នុងការឈានជើងចូលក្នុងទីផ្សារពួកការរៀបចំរបស់ក្រុមហ៊ុនរ៉ែធម៌ទាំងអស់នេះគឺមានភាពច្បាស់លាស់ណាស់អញ្ចឹងហើយគាត់ត្រូវដើរទៅតាមជំហានរបស់គាត់ដើម្បីកុំឲ្យប៉ះពាល់ទៅដល់អតិជនរបស់គាត់កុំឲ្យប៉ះពាល់ទៅដល់ធុរកិច្ចទាំងមូលរបស់គាត់អញ្ចឹងហើយគាត់ត្រូវមានគម្រោងផែនការមួយច្បាស់លាស់ហើយដែលខ្ញុំជឿជាក់ថាមួយឆ្នាំទៅមួយឆ្នាំក្រុមហ៊ុនផ្នែករ៉ែធម៌ទាំងអស់នេះនឹងចាប់ដើមឈានជើងចូលទៅក្នុងទីផ្សារបន្តិចដងបន្តិចដងហើយយើងចាប់ដើមជាមួយនឹងក្រុមហ៊ុន2នេះសិនហើយខ្ញុំជឿថាឆ្នាំក្រោយនឹងមានក្រុមហ៊ុនផ្នែកមីក្រូរ៉ែធម៌ជាច្រើនទៀតដែលចាប់ដើមបោះផ្សាយបានបំណុលជាសាធារណៈដែលគាត់ត្រូវការធ្វើកម្ចីពីសាធារណជនដើម្បីផ្ដល់កម្ចីទៅដល់អ្នកដែលត្រូវការវិញណាគឺជារៀបភូមិមានល្អមានថាខ្ចីពីសាធារណជនអ្នកដែលមានសាច់ប្រាក់សល់យកសាច់ប្រាក់នឹងទៅផ្ដល់កម្ចីអ្នកដែលត្រូវការសាច់ប្រាក់ភ្លាមភ្លាមណាអញ្ចឹងជារូបភាពមួយដែលយើងនឹងបង្កើតឲ្យមានទីផ្សារបានដំណន់ដំណល្អតាមរយៈកំណើននៃការចុះបញ្ជីរបស់ក្រុមហ៊ុនដែលជាគ្រឹះស្ថានមីក្រូរ៉ែធម៌ក៏ដូចជាអាចនឹងចាប់ដើមធនាគារមួយចំនួនដែលលោកចាប់ដើមបោះជំហានចូលទៅក្នុងទីផ្សាររ៉ែធម៌ក៏ដូចជាក្រុមហ៊ុននៅក្នុងវិស័យធនារ៉ាប់រងផងដែរអញ្ចឹងខ្ញុំមានសុទ្ធិនិយមថាក្រុមហ៊ុនផ្នែករ៉ែធម៌ទាំងនេះនឹងចាប់ដើមសម្លឹងមកទីផ្សារបន្តិចដងបន្តិចដងហើយយើងដល់ពេលមួយហើយដែលក្រុមហ៊ុនទាំងនេះនឹងយកទីផ្សារមួយបាត់ដើម្បីបង្កើននៅទំនុកចិត្តពីសាធារណជនពីអតិជនរបស់គាត់យើងរៀបរាប់ថាបាទជាពិសេសគណៈកម្មការមួយបាត់មានការលើកទឹកចិត្តផ្នែកអ្វីខ្លះដើម្បីទាក់ទាញពួកគាត់នឹងមកចូលក្នុងទីផ្សារបាទមកទល់ក្នុងពេលសប្តាហ៍ថ្ងៃនេះគ្រប់ក្រុមហ៊ុនទាំងអស់ពេលដែលគាត់ជួបខ្ញុំសំណួរទី1ដែលគាត់សួរថាតើគាត់បានទេនៅការលើកទឹកចិត្តផ្នែកពន្ធដារក្រុមហ៊ុនរ៉ែធម៌ជម្រាបតាមត្រង់ក្រុមហ៊ុនរ៉ែធម៌គឺជាប្រភេទក្រុមហ៊ុនដែលលោកបងពន្ធបានត្រឹមត្រូវលោកបងពន្ធបានគ្រប់ចំនួនហើយពុនរបស់លោកក្នុងកម្រិតមួយច្រើនដូច្នេះក្នុងករណីដែលលោកទទួលបាននៃការលើកទឹកចិត្តពុនដាគឺជាចំណុចមួយដែលតេកទីងលោកណាស់ជាមួយនឹងការបង្កើនទំនុកចិត្តដូចខ្ញុំបានជម្រាបជូនអញ្ចឹងប៉ុន្តែការលើកទឹកចិត្តពុនដាគឺជាអ្វីដែលលោកត្រូវការជាចម្បងជាកត្តាបឋមសម្រាប់លោកអញ្ចឹងហើយរាជរដ្ឋាភិបាលហៅកម្ពុជាដែលទទួលបានការអនុម័តពីសម្ដេចតេជោក្នុងនាមជាប្រមុខនៃរាជរដ្ឋាភិបាលលោកបានចេញជាអនុក្រឹត្យមួយដែលនិយាយអំពីការលើកទឹកចិត្តពន្ធដារក្នុងវិស័យមូលបត្រអញ្ចឹងគ្រប់ក្រុមហ៊ុនដែលចុះបញ្ជីទាំងអស់ទទួលបាននៅការលើកទឹកចិត្តផ្នែកពន្ធដារនេះដោយបញ្ចុះនៅសាច់ប្រាក់ដែលត្រូវបង់ពន្ធចំនួនពាក់កណ្ដាលមានន័យថាបើសិនជាយើងត្រូវបង់1លានដុល្លារជាពន្ធប្រចាំឆ្នាំក្នុងករណីដែលលោកចូលទៅក្នុងទីផ្សារមូលបត្រលោកបងតែពាក់កណ្ដាលនៃសាច់ប្រាក់នេះក្នុងរយៈពេល3ឆ្នាំអញ្ចឹងនេះគឺជាការលើកទឹកចិត្តមួយដល់កបប្រសាហើយដែលខ្ញុំសូមជម្រាបជូនជាថ្មីដើម្បីឲ្យគ្រប់គ្រឹះស្ថានរ៉ែធម៌ទាំងអស់ពិនិត្យពិចារណាដែលអាចទី1អាចរកបានរ៉ែទានបន្ថែមពង្រីកអាជីវកម្មផ្នែករ៉ែធម៌របស់ខ្លួនទី2បង្កើននៅទំនុកចិត្តពីអតិថិជនរបស់ខ្លួនហើយទី3បានទទួលនៅការលើកទឹកចិត្តផងដែរពីរាជរដ្ឋាភិបាលតាមរយៈពុននេះបាទមួយវិញទៀតអាចដល់ពាក់ព័ន្ធទៅនឹងខាងលុយរ៉ែធម៌លុយ digital បាទឃើញក្រុមហ៊ុនជាច្រើនក៏ចាប់អារម្មណ៍ណាសូម្បីថ្មីថ្មីនេះមានក្រុមហ៊ុនមួយមួយបានប្រកាសចង់បង្កើតនៅកម្ពុជាតើបញ្ហាហ្នឹងយ៉ាងម៉េចដែរយើងមិនទាន់ឲ្យទេឬក៏យើងកំពុងតែសិក្សាវាបាទអរគុណណាស់ចំពោះសំណួរនេះហើយនេះក៏ជាចំណុចបច្ចុប្បន្នភាពមួយដែរហើយដែល
ជាការនិយាយលេងសើចចោះថាខ្ញុំឃើញមានក្រុមហ៊ុនខ្លះគាត់លួចថាគាត់នឹងគាត់បានអាជ្ញាប័ណ្ណហើយអញ្ចឹងទៅលើទំព័រកសែតឬក៏ជួនកាលទៅគាត់ចេញជាការប្រកាសព័ត៌មានប៉ុន្តែมันធ្វើនៅក្នុងប្រទេសយើងធ្វើពីក្រៅប្រទេសមកប៉ុន្តែប្រកាសថាបានអាជ្ញាប័ណ្ណពីកម្ពុជាតែធ្វើឲ្យនិយាយតកគាត់ទទួលបន្ទុកផ្នែកហ្នឹងមានការភ្ញាក់ផ្អើលជាខ្លាំងផងដែរចង់ជម្រាបពីសាយវិដាសាច់រឿងនឹងតិចហើយក៏ដូចជាការប្រាស្រ័យពាក្យដែរក្នុងពេលនេះខ្ញុំគិតថាបើយើងប្រើប្រាស់ថាជាលុយអេឡិចនិកដូចជាអត់ត្រូវទេដោយសារការណានយើងប្រើពាក្យថាលុយមានថាយកអាចយកទៅធ្វើការទូទាត់បានហើយធនាគារជាតិនៃកម្ពុជាលោកក៏បានចេញសេចក្តីប្រកាសព័ត៌មានដែរថាប្រភេទនេះប្រភេទឧបករណ៍ឯកធុហ្នឹងមិនមែនជាអ្វីដែលអាចយកទៅទូទាត់បានហើយលោកក៏មិនអនុញ្ញាតឲ្យមានការទូទាត់តាមរបៀបនឹងដែរអញ្ចឹងសម្រាប់គណៈកម្មការបាល់កម្ពុជាពួកខ្ញុំជាមន្ត្រីជំនាញចៃទេខ្ញុំគិតថាយើងអាចប្រើប្រាស់ពាក្យមួយដែលប្រទេសជិតខាងលោកប្រើហើយហើយក៏ដូចក្នុងតំបន់មួយចំនួនក៏គាត់ចាប់ដើមប្រើបណ្ដាបណ្ដាដែរភាសាអង់គ្លេសគេប្រើពាក្យថា crypto asset បាទហើយភាសាខ្មែរយើងអាចប្រើពាក្យថាទ្រព្យ digital បាទប្រភេទជាទ្រព្យមួយដែលអាចដោះដូរចេញជាសាច់ប្រាក់ប៉ុន្តែមិនមែនជាអ្វីមួយដែលដូចសាច់ប្រាក់យកទៅធ្វើការទូទាត់កាក់បាទអញ្ចឹងតពាន់ជាមួយនឹងទ្រព្យ digital នេះអ្វីដែលគណៈកម្មការមូលបត្រកម្ពុជាកំពុងតែពិចារណាគឺការរៀបចំនៅបទបញ្ញត្តិមួយដែលអាចគ្រប់គ្រងនៅការជួញដូរទ្រព្យព្រោះកាលណាជាទ្រព្យអាចជួញដូរបានថាតើបើសិនយើងចង់គ្រប់គ្រងការជួញដូរយើងធ្វើដូចម្តេចប្រទេសជិតខាងឬក៏ប្រទេសខ្លះក្នុងតំបន់គាត់ចាប់ផ្ដើមនៅវិធានការដែលអនុញ្ញាតឲ្យមានការបង្កើតទ្រព្យហ្នឹងដែលការបង្កើតទ្រព្យហ្នឹងភាសាវាយទេគេឲ្យឈ្មោះថា ICO ឬក៏ Initial Coin Offeringមានន័យថាជាការបង្កើតដោយចេញជាខ្វាញ់ឬក៏ការបង្កើតដោយចេញជាទ្រព្យ digital ហើយតែក្នុងពេលសប្តាហ៍ថ្ងៃយើងអត់មានបទបញ្ញត្តិអាចគ្រប់គ្រងបាននៅលើការងារទាំងអស់នេះទេដែលក្នុងដែលយើងបានសហការជាមួយនឹងខាងធនាគារជាតិកម្ពុជាក៏ដូចជាខាងក្រសួងមហាផ្ទៃតាមរយៈអគ្គស្នងការគូបាជាយើងបានចេញសេចក្តីប្រកាសរួមជាមួយគ្នាថាដោយសារយើងអត់ទាន់មានបទបញ្ញត្តិគ្រប់ជ្រុងជ្រោយដែលអាចធានាបាននូវសុវត្ថិភាពនៃការជួញដូរដោយសារយើងអត់ទាន់មានបទបញ្ញត្តិគ្រប់ជ្រុងជ្រោយដែលអនុញ្ញាតជូនទៅក្រុមហ៊ុនដែលលោកមានអំណងចង់បង្កើតទ្រព្យហ្នឹងអញ្ចឹងហើយក្នុងពេលសប្តាហ៍នេះគណៈកម្មការមូលបត្រកម្ពុជាធនាគារជាតិនៃកម្ពុជាក៏ដូចជាអគ្គស្នងការនគរបាលជាតិកម្ពុជាសូមឲ្យសាធារណជនលោកកុំមានការជាប់ពាក់ព័ន្ធជាមួយនឹងការងារផ្នែកជួញដូរទ្រព្យហ្នឹងក៏ដូចជាការបង្កើតទ្រព្យហ្នឹងក្នុងពេលសប្តាហ៍នេះហើយក៏យើងបានជម្រាបជូនទៅក្រុមហ៊ុនដែរបើសិនជាលោកមានអំណងធ្វើធុរកិច្ចផ្នែកហ្នឹងឲ្យលោករងចាំសិនដោយសារយើងកំពុងតែសិក្សាសិនអំពីហានិភ័យផលវិអំពីយន្តការនៃការគ្រប់គ្រងឲ្យបានច្បាស់លាស់ដែលធានាសុវត្ថិភាពជូនតអ្នកធ្វើការជួញដូរធានាសុវត្ថិភាពជូនតអ្នកដែលទិញទ្រព្យហ្នឹងព្រោះកាលណាខ្លាចជាទ្រព្យវាខ្លាចទៅជាវត្ថុដែលអាចទិញលក់បានអញ្ចឹងលុះត្រាតែយើងមានសំណាញ់សុវត្ថិភាពទាំងអស់នេះជាបទបញ្ញត្តិគ្រប់ជ្រុងជ្រោយទើបយើងអាចចាប់ផ្ដើមអនុញ្ញាតអញ្ចឹងឆ្លៀតក្នុងការនេះក៏សូមប្រកាសជាថ្មីថាមកទល់ក្នុងពេលសប្តាហ៍នេះគណៈកម្មការមូលបត្រកម្ពុជាមិនទាន់បានផ្ដល់អាជ្ញាប័ណ្ណឬក៏ផ្ដល់ការអនុញ្ញាតជូនទៅក្រុមហ៊ុនណាមួយឲ្យធ្វើការជួញដូរឬក៏ឲ្យធ្វើការបង្កើតទ្រព្យនោះទេគណៈកម្មការបាល់កម្ពុជាគឺស្ថិតនៅក្នុងដំណាក់កាលនៃការសិក្សាគ្រប់ជ្រុងជ្រោយស្ថិតនៅក្នុងដំណាក់កាលនៃការពិភាក្សាជាមួយនឹងធនាគារជាតិនៃកម្ពុជាក៏ដូចជាភាគីពាក់ព័ន្ធជាមុនសិនថាតើយើងឈានទេដល់ដំណាក់កាលមួយដែលយើងអាចគ្រប់គ្រងបានអញ្ចឹងក្នុងដំណាក់កាលដែលយើងមិនទាន់អាចមានលទ្ធភាពគ្រប់គ្រងបានដោយសារខ្វះកង្វះខាតនៃបទបញ្ញត្តិកង្វះខាតនៃការយល់ដឹងផ្នែកហានិភ័យបានច្បាស់ឡោះកង្វះខាតនៃការផ្សព្វផ្សាយជូនទៅសាធារណជនអញ្ចឹងយើងសូមឲ្យសាធារណជនលោកកុំតន់ពាក់ព័ន្ធលោកកុំតន់ចូលរួមជាមួយហើយក្រុមហ៊ុនដែលមានបំណងធ្វើសូមឲ្យលោករងចាំរហូតដល់មានការប្រកាសជាថ្មីចេញពីនាយកកពាក់ព័ន្ធក្នុងវិស័យនេះអរគុណអាយដាមជាជំនួយខ្លះតាអាយដាមមានអ្វីជាផ្ដាំផ្ញើដល់ទេសនាជួយ
បាទអ្វីដែលខ្ញុំចង់គូបញ្ជាក់ជាចុងក្រោយនេះគឺដោយប្រធានបទដែលយើងបានលើកឡើងថាគ្រឹះស្ថានផ្នែករញ្ញធុក្រមផ្នែករញ្ញធុគឺជាកត្តាកតាលីករដ៏ល្អណាសម្រាប់ជំរុញឲ្យមានការអភិវឌ្ឍផ្នែកវិស័យមូលបត្រនេះជាក្រុមហ៊ុនដែលមានភាពរឹងមាំហើយស្រាប់ជាក្រុមហ៊ុនដែលត្រូវការបង្កើននៅទំនុកចិត្តពីអតិថិជនរបស់ខ្លួនហើយជាក្រុមហ៊ុនដែលត្រូវការរញ្ញទៀនមិនចេះរីងស្ងួតព្រោះកាលណាយើងក្នុងវិស័យរញ្ញធុយើងមិនអាចនិយាយថាយើងអត់ត្រូវការនៅរញ្ញទៀនថៃទេយើងតែងតែត្រូវការជានិច្ចអញ្ចឹងផ្សារមូលបត្រកម្ពុជាគឺជាទីតាំងដ៏ល្អមួយជាកន្លែងដែលល្អមួយដែលអាចផ្ដល់ជូនដល់គ្រឹះស្ថានរញ្ញធុនៅចំណុចទាំងអស់នេះហើយដែលយើងនឹងធ្វើការជាមួយគ្នារួមជាមួយនឹងនិយ័តកផ្នែករញ្ញធុពាក់ព័ន្ធទៀតដើម្បីជំរុញឲ្យគ្រឹះស្ថានទាំងអស់នោះលោកចូលទៅក្នុងទីផ្សារមូលបត្រប៉ុន្តែចាប់ពីពេលនេះក៏ខ្ញុំស្នើដែរថាគ្រឹះស្ថានគួរតែពិចារណាជាបណ្ដាបណ្ដាដែលលោកយល់ច្បាស់ណាស់អំពីយន្តការនៃការចូលក្នុងទីផ្សារយើងចាប់ដើមពិនិត្យជាបណ្ដាបណ្ដាពីព្រោះការផ្ដល់ការលើកទឹកចិត្តបណ្ដាគឺយើងធ្វើតែរយៈពេល3ឆ្នាំប៉ុណ្ណោះដោយចាប់គិតពីឆ្នាំនេះអញ្ចឹងលោកមានពេល3ឆ្នាំដើម្បីពិចារណាថាលោកគួរតែចូលក្នុងទីផ្សារដើម្បីទទួលបានអ្វីដែលខ្ញុំបានលើកឡើងនេះបូកជាមួយនឹងការលើកទឹកចិត្តបណ្ដាពីរដ្ឋាភិបាលកម្ពុជាផងដែរអរគុណអរគុណបាទអរគុណទូទៅសេចក្តីជំទាវទីក្រុងកិច្ចសម្ភាររបស់ខ្ញុំបានជាមួយអាដាមសុរជាតិនៅពេលនេះគឺដល់ទីបញ្ចប់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា